ស្រ្តីមេញបានបង្ខំសាដាស់តឿនឲ្យមើលថែផ្លូវចិត្តអ្នកម្ដាយរបស់អកញ្ញាឈៀងរតផងគ្មានការជួបជុំណាដែលมันមានការលៀគនូទេតែការលៀគគ្នាខ្លះធ្វើឲ្យមនុស្សជុំវិញខ្លួនมันអាចទទួលយកនឹងធ្វើចិត្តបានដោយជាករណីអកញ្ញាឈៀងរតជាដើមដែលបានខិតខំតស៊ូរៀនសូត្រមានការងារល្អមានចំនួនក្នុងដៃគ្រូសាមានសុភមង្គលតែស្ទើរមិនជឿថានៅមានរឿងរ៉ាវដែលយើងនឹកស្មានមិនដល់បែបនេះការ ដែលដោយគ្មានថ្ងៃត្រឡប់របស់អាញាឈៀងរ័តបានកន្លងផុតទៅជាង1សัปดาห์តទៅហើយបានបន្សល់ទុកនៅអនុសាវរីយ៍ដែលមនុស្សជំនាញខ្លួនមិនអាចបំភ្លេចបានអ្វីដែលកាន់តែសែនស្រណោះបំផុតនោះគឺអ្នកម្ដាយរបស់អាញាឈៀងរ័តផ្ទាល់ដែលគាត់បានប្រើប្រាស់ជីវិតជាស្រីមិនម៉ាយខិតខំរកស៊ីចិញ្ចឹមបៃបាច់កូនទាំង3នាក់ឲ្យបានរៀនចប់ចង់ចប់ដើមហើយគាត់បានបាត់បង់ស្វាមីតាំងតែពីអាយុ28ឆ្នាំម្ដងហើយនៅអាយុ6 0ឆ្នាំជាងនេះគាត់បែរជាបាត់បង់កូនប្រុសម្នាក់ទៀតនៅរាត្រីថ្ងៃទី20ខែតોឡាឆ្នាំ2023កណី Facebook មួយដែលមានឈ្មោះថាសុភិមិត្តបានធ្វើការបង្ហោះសាររៀបរាប់អំពីទំហំទឹកចិត្តអ្នកម្ដាយរបស់អង្គការឈៀងរ័ត្នថាទឹកចិត្តជាម្ដាយទោះបីជាកូនបែកចេញមានគ្រោះសារហើយក៏ដោយក៏កូននៅតែជាកូនរបស់ម៉ែតើមានមនុស្សប្រមាណអ្នកដែលចាប់អារម្មណ៍ពីផ្លូវចិត្តរបស់ស្រីដែលជាម្ដាយនៃសពម្នាក់នេះគាត់ស្ងប់ស្ងាត់ ពេជ្រហើយគួរឲ្យបរំគាត់ខំប្រឹងធ្វើយ៉ាងណាឲ្យខ្លួនឯងអាចចូលបានតែទឹកមុខដ៏កំសត់ពោពេញទៅដោយទុក្ខសោកដោយទុលភំมันអាចលាក់បាំងភ្នែកមនុស្សបានទេការឈឺចាប់មួយដែលគ្មានសំលេងវាចាក់កប់ជ្រៅខ្លាំងណាស់ក្នុងក្រអាវបៃដូងធ្វើឲ្យអួលណែនស្ទើរតែនិយាយមិនចេញសូមបីតែទឹកភ្នែកក៏លែងហូរ តែមុខប្រែទៅជាស្រអាប់គេមិនលក់ញ៉ាំមិនចូលលក្ខនឹងលក្ខសោមក៏មករំលងផ្លូវចិត្តគាត់អីព្រោះគាត់ជាម្ដាយនៃសពគាត់ក៏ជាអ្នករងគ្រោះម្នាក់ដែរព្រោះបានបាត់បង់កូនជាទីស្រឡាញ់ទំហុំនៃការឈឺចាប់ក្នុងភាពជាម្ដាយដែលត្រូវកូនស្លាប់ចោលមិនខុសគ្នាពីភរជីនឹងកូននៃសពទូទៅនោះទេសោមជួយផ្ដាល់កម្លាំងចិត្តដល់គាត់ផងម្ដាយគេម្ដាយយើងសោមជូនពរពីចម្ងាយឲ្យជួបរឿងល្អល្អឆាប់កាត់ចិត្តបានហើយមានទឹកមុខ រដ្ឋាភិបាលឡើងវិញថាឆាប់នេះពេលខាងមុខនេះបន្តពីបានឃើញការបង្ហោះសារខាងលើក៏មានបងប្អូនមហាជនបានចូលទៅបញ្ចេញមតិផងដែរថាខ្ញុំយល់អារម្មណ៍ឈឺចាប់នេះណា ឈឺឈឺឈឺហើយគាត់សូមស្ងៀមស្ងាត់ប៉ុណ្ណឹងមិនក៏មានអ្នកចាក់គាត់ថែមទៀតអញ្ចឹងប្រយ័ត្នកម្មពី plet លើពួកអ្នកវិញអ្នកខ្លះទៀតថាខ្ញុំមើលរូបភាពអំស្រីម្ដងណាក៏ស្រក់ទឹកភ្នែកមិនឈប់ទឹកចិត្តម្ដាយសម្រាប់កូនគឺធំថែងខ្លាំងណាស់រោគអវ័យមកប្រៀបផ្ទឹមបំបានឡើយមនុស្សដែលថាឲ្យគាត់ សិទ្ធិមនុស្សមិនចេះពិចារណាឲ្យបានត្រឹមត្រូវស៊ូស៊ូឡើងអមស្រ័យរីឯអ្នកខ្លះទៀតថាគាត់គឺជាមនុស្សស្រីដ៏អស្ចារគួរឲ្យគោរពស្រឡាញ់ដែលបានអប់រំកូនៗគាត់បានល្អដ่าតាមគន្លងធัวគាត់ប្រមស៊ូនៅជាស្រីមេម៉ាយមកដល់ថ្ងៃនេះរឹងមាំឡើងអមស្រ័យបន្តែមលើពីនេះអ្នកខ្លះទៀតក៏បានលើកឡើងថាទំហំនៃការឈឺចាប់ម្ដាយចំពោះកូនធំជាងនារីទាំងអស់អាណិតអមស្រ័យខ្លាំងណាស់